ការនេះជំនួសឲ្យលោកអ្នកផ្លូវចាមហាទាំង3មហាទេពមហាមន្ត្រីនិងមហាភៈជើងទៀនមានផ្លែឈើ36មុខរាប់ទឹកដាក់ជា52គូបរាប់ឲ្យគូ53ទាំងផ្នែកជាណាស់ដែលផ្លែឈើនេះជាចំនួនដែលបូសួងពីភូមិប្រទេសខ្ញុំថាដូចយើងដូរបានកូនកូនក្រុមមកខាងយើងខាងកូនត្រីបានទៅអ្នកកន្លងទៅវិញទៅមកយ៉ាងជាណាជាចាមរាមទីអិចអូនអេណាគេនិយាយមិនល្អទេណាបាទកុំចេះតែស្ដាប់ទីចលគេតែអ្នកកន្លងខាងកូនប្រុសពួកមេតានឹងកើតចេះកើតមកគោលដល់ដងដងនៅក្នុងថ្ងៃនេះហើយទេណាបាទអញ្ចឹងសួងសួងសក់អាងលោកមេបាលោកផលិតលើកនួតជាទៀនតែ3ពិតជាមានជោគមានជ័យមានសេរីសុខដីបានតក់បានចម្រើនទុកប្រកបដែរណាមែនបាទមែនដូចជាមាត់ប្រកបដូចជាពាក្យថាបានអ្វីជាកតោចាប់ពុកអើយអើយចាប់ពុកអដាដីអូនចាប់ពុកអើយអើយចាប់ពុកអដាដីយើងហមកន្ត្រៃអើយជូនលោកអោមេបានៅកបៃរតមានពុទ្ធរតនៈមួយបឋមរតនៈមួយនិងបសង្ឃរតនៈមួយជាទីសោតេអតុកបជាដោយអានុភាពនៃតាវន្ទាតាមចិត្តជាពុទ្ធគុណត្រៃរតដោយឆ្នាំកំបីចំឡោះបោះឡើងគេយកបាទលោកស្រីលោកប្រុសចាស់ព្រឹកចាស់តាយាយទាំងអស់ជាណាស់ដែលមានវត្តមានដល់អបងអបងនៅក្នុងកម្មវិធីកាត់តក់បន្តស្រីជួនកូនប្រុសកូនស្រីវិធីឱកាសព្រឹកនេះយ៉ាងទេពីក្រុមតន្ត្រីប្រពៃណីខ្មែរសម្បានមុតនិងកំប្លុកកំប្លែងសម្ដែងជូនទេសនាក្នុងការបួងសួងរឹបកម្រិតកោកែកន្ត្រៃមានប្រាក់វត្ថុនិយនិងទឹកស្រីដោយប្រកាយយកមកជូនលោកពុទ្ធលាមហាសម្បត្តិនោះបាទពីក្រុមតន្ត្រីប្រពៃណីអូគេយកមកពាក់ពាក់ទៅសួរគេណាគេអោយអោយគាត់ថាអត់ដូរវិញថាមិនបានអត់ដូរឃើញទេវតាគេចុះមកទេវតាស្រីស្រីហើយនឹងទេវតាប្រុសយើងចុះមកអត់ដូរទេគេពាក់សុខអត់បានមើលត្រមៅព្រមសងនៅគោលភាពណាស់វាជាជាជាកតាលោកគេខ្លាចជាទេទេណាតើគ្រូព្រាយសម្បត្តិហើយទេវតាខបធម្មយាត្រាបងចង់ទៅយើងចង់ចាក់បានសពតវាណៃនៅឯផ្លែអីមានមុខកាខ្ញុំមិនដឹងស្រីនៅស្រីគ្រប់យ៉ាងតែទីគូមែនរៀបការឲ្យបានជាប្រពន្ធប្តីបានហើយឆ្នាំកូនថ្ងៃនេះតែចាំមកទូអើយតាមអស់អានចំនៅទីណាទៅស្វាស្យើងចេញអាចឆាប់មកមកត្រីសួរសូមក្រាបថ្វាយបង្គំម្ចាស់បងបាទក្រាបថ្វាយបង្គំម្ចាស់អូននេះចៅមកខ្លួនហើយលឿនរហ័សតនចិត្តម្ចាស់អូននិយាយមិនលឿននឹកម្ចាស់បងក៏ទេវតាហោះតាមបកមកផ្លែមកដល់រោងជ័យលោកបាបណ្ដោយ ឯងស្មានដល់ខែព្រៀង